បាទជំរាបសួរបងប្អូនវិលជួបគ្នាសាជាថ្មីម្ដងទៀតក្នុងកម្មវិធីរៀនភាសាអង់គ្លេស Welcome again to our English lesson on YouTube នៅថ្ងៃនេះគឺយើងសិក្សាទៅលើការបកប្រែអត្ថបទយើងថ្ងៃនេះគឺយើងដកស្រង់ចេញអំពីកាសែតជាងការបកប្រែកាសែត newspapers អត្ថបទយើងគឺមានចំណងជើងថា Ministry notes decreases in food poisoning cases Ministry notes decrease in food poisoning cases គឺយើងប្រែថាក្រសួងបានធ្វើការកត់សម្គាល់ទៅលើការថយចុះនៅក្នុងការពលនៅក្នុងករណីនៃការពលអាហារអញ្ចឹងបងប្អូនកន្លែងមកពាក្យ ministry ហ្នឹងគឺប្រែថាក្រសួង notes ហ្នឹងគឺមានន័យថាកត់សម្គាល់ឬក៏ធ្វើការកត់សម្គាល់ decrease ការថយចុះ in food poisoning cases នៅក្នុងករណីនៃការពុលអាហារអញ្ចឹងពាក្យ food poisoning ពាក្យ food poisoning មានន័យថាការពុលអាហារពាក្យ food នឹងអាហារពាក្យ poisoning នឹងគឺការពុលហើយពាក្យ case គឺករណី in food poisoning cases នៅក្នុងករណីនៃការពុលអាហារអូខេនេះជាអត្ថបទរបស់យើងអញ្ចឹងដើម្បីឈានទៅដល់ការបកប្រែអត្ថបទរបស់យើងបងប្អូនកុំភ្លេចមើលរូបភាពនេះ our pictures នេះគឺជារូបភាពof people នៃប្រជាជនយើងដែលគាត់ទទួលបាននៅការពុលអាហារណាគាត់ពុលអាហារហើយសម្រាប់នៅមន្ទីរពេទ្យអូខេហើយរូបភាពទី2នេះគឺជាអាហារដែលមិនស្អាតដែលរូបភាពនេះគឺមានន័យថាបាក់តេរីច្រើនបង្កឲ្យយើងឈឺពោះឈឺអីចឹងទៅនេះគឺសុទ្ធសឹងតែតកតងជាមួយនឹង food poisoning អូខេឥឡូវដើម្បីឈានទៅដល់ការបកប្រែអត្ថបទបងប្អូនត្រូវស្គាល់ vocabulary មួយនៅក្នុងអត្ថបទយើងឲ្យច្បាស់ដើម្បីបងប្អូនបកប្រែទៅគឺចេះនឹងយល់តែម្ដងណាអញ្ចឹងពាក្យទី1នេះគឺ health participle វា noun មានន័យថាសុខភាព health participle វា noun ថ្នាក់ពាក្យវានាមគឺមានន័យសុខភាពណា health ministry នេះគឺ participle របស់វាគឺ noun ប្រែថាក្រសួង ministry ក្រសួងThe Health Ministry អញ្ចឹងយើងបូកពាក្យនឹងចូលគ្នា The Health Ministry យើងប្រែថាក្រសួងសុខាភិបាលមិនមែនក្រសួងសុខភាពទេបងប្អូនយើងប្រែថាក្រសួងសុខាភិបាលអូខេអញ្ចឹង The Health Ministry ក្រសួងសុខាភិបាល Remind participle វា verb ប្រែថារំលឹកក្រើនរំលឹកនរណាម្នាក់អំពីរឿងអីមួយ Remind somebody of doing somethingឬក៏ remind somebody of something អូខេ public នេះគឺ participle របស់វាគឺ noun ដែលយើងប្រែជាភាសាខ្មែរមានន័យថាសាធារណៈឬក៏ពេលខ្លះបងប្អូនប្រែថាសាធារណជនគឺសំដៅលើមនុស្សទូទៅណាបងប្អូន public សាធារណជន award participle របស់វាគឺ verb award participle វាគឺ verb ថ្នាក់ពាក្យវាគឺជាកិរិយាសព្ទប្រែថាជៀសវាងឯមួយ award ប្រែថាជៀសវាងអូខេបន្តមកទៀតគឺ food poisoning បងប្អូនដឹងហើយប្រែថាការពុលអាហារពាក្យ food នឹងអាហារ poisoning នឹងការពុលអញ្ចឹងយើងកាលណាយើងមាន phrase មាន clear ពីរជាប់គ្នាអញ្ចឹងបងប្អូនត្រូវតែប្រែពីពាក្យដែលនៅខាងក្រោយមកមុខវិញអញ្ចឹងយើងប្រែពី poisoning មុនpoisoning ការពុលបន្តមកបងប្អូនប្រែពីអាហារគឺការពុលអាហារ food poisoning properly participle adverb អញ្ចឹង properly គឺថ្នាក់ពាក្យរបស់វាគឺ adverb គុណកិរិយាសព្ទប្រែថាត្រឹមត្រូវឬក៏ពេលខ្លះប្រែថាដោយសមរម្យណាដោយសមរម្យអូខេ properly participle adverb ប្រែថាត្រឹមត្រូវឬក៏ដោយសមរម្យ properly prepare participle verb ប្រែថារៀបចំចាត់ចែង prepare រៀបចំណាបងប្អូន toxic participle វាគឺ adjective ជាគុណនាមវាស្មើនឹងពាក្យថា poisonous ប្រែថាដែលមានជាតិពុលណាដែលអាចធ្វើឲ្យពុលបានណាបងប្អូន toxic វាស្មើនឹងពាក្យ poisonous បងប្អូនប្រើ toxic ក៏បាន poisonous ក៏បានប្រែថាដែលមានជាតិពុលឬក៏ដែលអាចធ្វើឲ្យពុលបានណា toxic ឬក៏ poisonous participle adjective
chemical part of speech វាជា noun ប្រើជាតិគីមី chemical គឺជាតិគីមីណាបងប្អូនគេសរសេរ chemical គឺគេសរសេរមាន s ជានិច្ចវាមិនមែនជាពហុវចនៈទេគ្រាន់តែថាការណាគេដាក់ s អញ្ចឹងគឺវាគណៈពេលវាគឺជា verb ណា chemicals មានន័យថាសារធាតុគីមី toxic chemicals អញ្ចឹងពេលថា toxic chemical គឺប្រែថាសារធាតុគីមីពុលសារធាតុគីមីដែលបណ្ដាលឲ្យពុលបានណាបងប្អូននេះ toxic នោះបងប្អូនដឹងហើយជា adjective ហើយពាក្យ chemicals ជា verb ទីតាំងរបស់ adjective គឺវានៅខាងមុខនាមអញ្ចឹងពេលដែលយើងប្រែពីនាមមកវិញណា toxic chemical សារធាតុគីមីពុលអូខេ cases of food poisoning ចឹងពាក្យ case នឹងមានន័យថាករណីនៃពាក្យ of នឹងប្រែថានៃ food poisoning ករណីនៃការពុលអាហារ cases of food poisoning ករណីនៃការពុលអាហារ decrease គឺមានន័យថាធ្លាក់ចុះឬក៏ចុះថយ decrease ដែល opposite របស់វាគឺ increase កើនឡើងហើយពាក្យ decrease ថយចុះឬក៏ចុះអន្ថយ decrease compare to the previous year មានន័យថាប្រៀបធៀបទៅនឹងឆ្នាំកន្លងទៅប្រៀបធៀបទៅនឹងឆ្នាំដែលហួសហើយឬក៏ប្រៀបធៀបទៅនឹងឆ្នាំមុនអញ្ចឹងបងប្អូនយើងកន្លែងមកពាក្យ prepare ពាក្យ prepare ហ្នឹងប្រែថាប្រៀបធៀបហើយពាក្យថា previous ហ្នឹងគឺអ្វីដែលហួសហើយ previous year គឺឆ្នាំទៅឆ្នាំកន្លងទៅអញ្ចឹងប្រៀបធៀបជាមួយនឹងឆ្នាំកន្លងទៅអូខេតើឥឡូវបន្ទាប់ពីយើងបានសិក្សា vocabulary បងប្អូនឥឡូវយើងឈានទៅដល់ការបកប្រែអត្ថបទកាសែតរបស់យើងប៉ុន្តែខ្ញុំសូមប្រាប់បងប្អូនថាអត្ថបទកាសែតយើងវាវែងអញ្ចឹងខ្ញុំសូមបំបែកអត្ថបទហ្នឹងទៅជាមេរៀនតូចណាទៅជាមេរៀនតូចដើម្បីឲ្យបងប្អូនសិក្សាទៅយល់ណាដើម្បីបងប្អូនសិក្សាទៅយល់ហើយបើសិនជាខ្ញុំមិនបំបែកអញ្ចឹងទេបងប្អូនសិក្សាទៅអត់យល់ទេវាវែងហើយពាក្យពិបាកវាច្រើនអញ្ចឹងបំបែកទៅជាតូចអញ្ចឹងខ្ញុំសូមដាក់ថាភាគ1ភាគ2ឬក៏ភាគ3នៅក្នុងមេរៀនមួយហ្នឹងអូខេណាបងប្អូនយើងកុំច្រឡំភាគ1ភាគ2ភាគ3ជាមួយមេរៀនមុនមែនទេកាលណាយើងនិយាយពី food poisoning ការពុលអាហារគឺវាមានភាគ1ភាគ2ភាគ3អញ្ចឹងទៅឬក៏អាច4ភាគអញ្ចឹងទៅបានចប់មកមេរៀនហ្នឹងហើយយើងជួលអត្ថបទមួយផ្សេងទៀតណាអូខេតើឥឡូវយើងកលេចមើលនេះឥឡូវខ្ញុំសូមអានអត្ថបទឲ្យបងប្អូនស្ដាប់សិន The Health Ministry on Saturday reminded the public to avoid food poisoning by properly preparing food and avoiding toxic chemicals. Noting cases of food poisoning last year decreased when compared to the previous year. គេតើឥឡូវយើងបកប្រែទាំងអស់គ្នាគេថាក្រសួងសុខាភិបាលនៅថ្ងៃសៅរ៍បានក្រើនរំលឹកទៅដល់សាធារណជនឲ្យជៀសវាងការពុលអាហារដោយការរៀបចំអាហារឲ្យបានត្រឹមត្រូវនិងជៀសវាងសារធាតុដែលអាចពុលការកត់សម្គាល់ករណីនៃការកត់សម្គាល់នៃការពុលអាហារកាលពីឆ្នាំទៅបានធ្លាក់ចុះនៅពេលដែលប្រៀបធៀបជាមួយនឹងឆ្នាំដែលកន្លងទៅអូខេតើឥឡូវយើងប្រែពាក្យមួយនៅក្នុងអត្ថបទរបស់យើងណាអញ្ចឹងគេថា The Health Ministry មានន័យថាក្រសួងសុខាភិបាល on Saturday នៅថ្ងៃសៅរ៍ reminded នឹងវាមកពីពាក្យ remind រំលឹកដល់ពេលអតីតកាលយើងថែម ed reminded បានរំលឹក the public បានរំលឹកទៅសាធារណជន to avoid ដើម្បីជៀសវាង food poisoning ការពុលអាហារអញ្ចឹងពាក្យ avoid នេះគឺជៀសវាង food poisoning ការពុលអាហារ by properly preparing food ដោយការរៀបចំអាហារឲ្យបានត្រឹមត្រូវអញ្ចឹងពាក្យថា properly នឹងប្រែថាត្រឹមត្រូវ
preparing food រៀបចំអាហារបានត្រឹមត្រូវ and avoiding toxic chemicals ហើយជៀសវាងសារធាតុគីមីពុល noting cases ករណីនៃការកត់សម្គាល់អញ្ចឹងពាក្យ noting ហ្នឹងគឺមានន័យកត់សម្គាល់ cases ករណីបងប្អូនអាចប្រែថាដែលកត់សម្គាល់ករណី case នេះករណីទាំងឡាយ of food poisoning នៃការពុលអាហារ last year កាលពីឆ្នាំទៅ decrease បានធ្លាក់ចុះ when compare នៅពេលដែលប្រៀបធៀប to the previous year ជាមួយនឹងឆ្នាំដែលកន្លងទៅអូខេអញ្ចឹងសង្ឃឹមថាបងប្អូនយល់ព្រោះថាពាក្យមួយខ្ញុំបានប្រើឲ្យបងប្អូននៅក្នុងអត្ថបទហ្នឹងអញ្ចឹងវាអត់មានអីពិបាកទេណាបងប្អូនអូខេអូខេអញ្ចឹងបងប្អូនមេរៀនយើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe ចុចសញ្ញាកណ្ដឹងហើយនឹង Share ម្នាក់មួយបើសិនជាបងប្អូនគិតថាមេរៀននឹងមានប្រយោជន៍អូខេអញ្ចឹងយើងនឹងជួបគ្នានៅវគ្គទី2ទៀតដែលមេរៀនស្ដីអំពី Food Poisoning ការពុលអាហារអូខេជូនពរលោកអ្នករៀនភាសាអង់គ្លេសឆាប់ចេះទទួលទានរកស៊ីទទួលទានមានបានគ្រប់គ្នាបាយបាយ